តម្លៃមាសដាំក្បាលធ្លាក់ចុះនៅព្រឹកថ្ងៃសុក្រនេះគិតត្រឹមម៉ោង10ព្រឹកថ្ងៃសុក្រទី15ខែឧសភានេះតម្លៃមាសអន្តរជាតិបានធ្លាក់ចុះដល់តម្លៃ5555ដុល្លារក្នុងមួយតម្លឹងឬស្មើនឹង4608ដុល្លារក្នុងមួយអោនចំពេលតម្លៃទីផ្សារប្រេងអន្តរជាតិហក់ឡើងថ្លៃជំរុញឲ្យមានការភ័យខ្លាចអំពីអតិផរណានិងអត្រាការប្រាក់ខ្ពស់រយៈពេលវែងសូមបញ្ជាក់ថាទិន្នន័យសេដ្ឋកិច្ចនៅក្នុងសហរដ្ឋអាមេរិកដែលបានចេញផ្សាយនៅក្នុងសប្តាហ៍នេះបានបង្ហាញពីភាពរឹងមាំនិងការកើនឡើងនៃអតិផរណាតម្លៃទំនិញប្រើប្រាស់និងសន្ទុះតម្លៃអ្នកផលិតរបស់អាមេរិកនៅលើផ្លូវភូមិសាស្ត្រនយោបាយកិច្ចប្រជុំកំពូលរវាងប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំនិងប្រធានាធិបតីចិនលោកស៊ីជីនពីងកំពុងមានដំណើរការល្អដែលគ្រោងនឹងបញ្ចប់កិច្ចចរចារវាងភាគីទាំងពីរនៅថ្ងៃនេះខណៈកិច្ចចរចារវាងអាមេរិកនិងអ៊ីរ៉ង់ដើម្បីបញ្ចប់សង្គ្រាមនៅជាប់គាំងនៅឡើយបន្ថែមពីនេះការបន្តអូសបន្លាយនៃជម្លោះនៅមជ្ឈិមបូព៌ាបានគាំទ្រឲ្យអតិផរណាតាមប្រទេសធំៗមួយចំនួនកើនឡើងនិងជំរុញឲ្យតម្លៃប្រេងបន្តឈរលើ100ដុល្លារក្នុងមួយបារ៉ែលដែលធ្វើឲ្យមានការព្រួយបារម្ភថាធនាគារកណ្ដាលអាមេរិកអាចនឹងរក្សាអត្រាការប្រាក់ក្នុងរយៈពេលយូរក្រៅពីនេះសន្ទុះលុយដុល្លារអាមេរិកក៏បានកើនឡើងជាង1%ផងដែរនៅក្នុងសប្តាហ៍នេះដែលធ្វើឲ្យដុំមាសដែលជាទ្រព្យមានសុវត្ថិភាពបានធ្លាក់ចុះនៅក្នុងគោលនយោបាយធនាគារកណ្ដាលអាមេរិកការរំពឹងទុកនៃការទម្លាក់អត្រាការប្រាក់បានថយចុះក្រោយសេដ្ឋកិច្ចរឹងមាំនិងអតិផរណាបន្តឈរលើគោលដៅ2%របស់ធនាគារកណ្ដាលអាមេរិកចុះឈ្មោះបើកកណន័យទិញលក់ហាងឆេងមាសឥឡូវនេះដើម្បីចូលរួមក្នុងក្រុម VIP Signal ក្នុងការទទួលបានតម្លៃទិញលក់ហាងឆេងមាសប្រចាំថ្ងៃនិងការប្រឹក្សាផ្ទាល់ពីហាងឆេងមាសជាមួយគ្រូជំនាញដែលមានបទពិសោធន៍15ឆ្នាំតាមរយៈ Telegram នៅលេខទូរស័ព្ទ070 80ការ៉េ5លោកអ្នកក៏អាចតាមដានតម្លៃហាងឆេងមាសអន្តរជាតិប្រចាំថ្ងៃនិងព័ត៌មានសេដ្ឋកិច្ចសំខាន់ៗជុំវិញពិភពលោកនៅលើ Facebook Page និង Channel Telegram របស់ Master Ken Academy សូមអរគុណ។